អូខេសួស្តីអ្នកនរគ្នាអូខេថ្ងៃហ្នឹងគឺខ្ញុំមកប្រតិសាបន្តិចតួចដែលខ្ញុំបានស្វែងយល់ពីការប្រើទូរស័ព្ទនឹងឯងសម្រាប់អ្នកដែលគាត់ប្រើ Oppo ឬក៏ Vivo ហ្នឹងគឺគាត់អាចធ្វើតាមខ្ញុំបានហ្នឹងឯងអូខេហើយប្រតិសាមួយហ្នឹងសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តអីយើងពេលយើងធ្វើហើយទូរស័ព្ទយើងវាមានលក្ខណៈថាសេវាវាដើរស្រួលជាងមុនអញ្ចឹងហ្នឹងហើយអូខេហើយអ្នកនរគ្នាគ្រាន់តែចូលមកកន្លែង setting មកនេះពាក្យកន្លែង setting នេះពាក្យការកំណត់ហ្នឹងហើយអ្នកនរគ្នាគ្រាន់តែចូលមកកន្លែងនេះមកហើយអ្នកនរគ្នាចូលនេះអាកន្លែងហ្នឹងលើអីសារតែអានឹងគឺអសរខ្មែរគឺវាមានភាពងាយស្រួលអូខេហើយចំពោះកន្លែងនេះគឺអ្នកទាំងអស់គ្នាជ្រើសរើសយកកន្លែងសម្រាប់អ្នកទាំងអស់គ្នាចង់បិទកម្មវិធីកន្លែងណាចង់បិទស៊ីមួយណាអញ្ចឹងចង់ដល់អ្នកទាំងអស់គ្នាចង់បិទកន្លែងស៊ីមស្មាតចុចមកកន្លែងលើស៊ីមស្មាតបើសិនថាកំពិលអ្នកនរគ្នាចុចមកកំពិលមកហ្នឹងហើយហើយអ្នកនរគ្នាក៏ចុចមកកន្លែងនេះមកហើយចូលឡងអូខេណាជាសៃផងខ្ញុំច្រឡំអញ្ចឹងនេះអ្នកនរគ្នាក៏អូមកក្រោមអញ្ចឹងមកហើយនេះយកពីកំពុងប្រើ Wi-Fi អូខេហ្នឹងហើយអ្នកអរគ្នាចុចឲ្យកន្លែងហ្នឹងមកព្រោះហើយអ្នកអរគ្នានេះធ្វើការបិទឧទាហរណ៍អ្នកអរគ្នាចង់បិទកម្មវិធីមួយណាដែលអ្នកអរគ្នាមិនចង់ឲ្យវាប្រើសេវាឧទាហរណ៍អីដូចកម្មវិធីមួយនេះចាស់អូខេនេះខ្ញុំបញ្ជូនអ្នកអរគ្នាបន្តិចអាកន្លែងនេះគឺអ្នកនរគ្នាគាត់ take យកខាងលើដំបងនេះគឺវានៅខាងក្រោមចាហ្នឹងហើយនេះចឹងណានេះគឺចូលមកគឺវានៅខាងក្រោមចាហើយអ្នកនរគ្នាគ្រាន់តែចុចពាក្យថាបិទហ្នឹងហើយបិទឬក៏អ្នកនរគ្នាចង់ដាក់ថា Wi-Fi ឬថាពេលណាមាន Wi-Fi គឺវាដំណើរការហ្នឹងហើយចឹងខ្ញុំធ្វើការចុចបិទកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាអាចបတ်កម្មវិធីផ្សេងទៀតក៏បានវាតាមចំណងចំណូលចិត្តអ្នកទាំងអស់គ្នាចង់បတ်សម្រាប់ខ្ញុំគឺខ្ញុំបတ်តែប្រហែលនឹងទេនេះខ្ញុំទុកកម្មវិធីណាដែលខ្ញុំប្រើរាល់ថ្ងៃគឺខ្ញុំហ្នឹងហើយហើយចាំមើលពេលយើងចា YouTube គឺសេវាដើរលឿនហ្នឹងហើយធានាថាដើរលឿនអូខេដល់ពេលអ្នកនេះចូលមើល Facebook ក៏វាដើរលឿនដែរបាទហ្នឹងហើយគឺអ្នកនេះសាកចុចមើលមកគឺបច្ចុប្បន្នគឺថាយើងចុចភ្លាមគឺវាដល់ភ្លាមតំណងគឺវាងាយស្រួលគេចឹងក៏យើងអូនចឹងគឺវាចាប់ដើរយើងហ្នឹងហើយចឹងខ្ញុំមានអីច្រើនទេមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះ